ោះគឺជាផ្នែកមួយដែលធ្វើឲ្យខ្ញុំស្រឡាញ់ខ្ញុំចង់បង្ហាញពីអារម្មណ៍ពិតឬក៏ខ្ញុំចង់បង្ហាញពីអ្វីមួយគឺខ្ញុំអាចបង្ហាញតាមគំនូររបស់ខ្ញុំអញ្ចឹងហើយបានខ្ញុំថាគំនូរគឺជាផ្នែកមួយនៃជីវិតរបស់ខ្ញុំកញ្ញាកាឡានេគឺជាសិល្បករគំនូរតុក្កតាម្នាក់ដែលរៀនគូរគំនូរដោយខ្លួនឯងតាមរយៈការស្រមើស្រមៃរបស់គាត់គំនូរតុក្កតាមិនតិចជាង 1,000 សន្លឹកដែលភាគច្រើនបង្កប់នូវអត្ថន័យនៃការស្រឡាញ់រវាងឪពុកម្ដាយនិងកូនស្នេហាបែបយុវវ័យក៏ដូចជាគំនូរដែលបង្ហាញពីវប្បធម៌ខ្មែរបានបង្ហោះទៅលើទំព័រ Facebook របស់គាត់ដែលមានឈ្មោះថា Vixumi Drawing ចុះហេតុអីបានជាបងបង្កើត Vixumi Drawing សម្រាប់ Vixumi Drawing page របស់ខ្ញុំហ្នឹងគឺខ្ញុំគាត់តែគិតថាខ្ញុំក៏មានគំនូរផ្ទាល់របស់ខ្លួនឯងដែរអញ្ចឹងខ្ញុំមិនចង់ថាគូហើយខ្ញុំឃីបទុកទេខ្ញុំក៏ចង់បង្ហាញដល់ពិភពលោកថាកូនខ្មែរក៏ចេះគូគំនូរដែរចា៎គឺដូចជារូបមួយនេះរូបនេះគឺមានការគ្រប់គ្រងច្រើនចាហើយអ្វីដែលខ្ញុំចង់បង្ហាញគឺភាពទន់ភ្លន់របស់អប្សរាការរាំឬក៏អ្វីមួយស្នាមញញឹមជាពិសេសអ្វីដែលខ្ញុំគូខ្ញុំភាពច្រើន fan ដែលគាត់គ្រប់គ្រងគឺគាត់គ្រប់គ្រងភាពរបៀបថាគូចេញមកខ្ជូតខ្ជូតផ្នែកធំធំអញ្ចឹងភាពច្រើនគេទៅសើមែនទេបងចាភាពច្រើនគេទៅសើហើយក៏មានលក្ខណៈថាអ្នកខ្លះក៏គេមិនពេញចិត្តក៏គេរិះគន់ដែរគេថាគំនូរដែលគូសចេញមកហ្នឹងវាអាចមើលទៅមើលងាយវប្បធម៌ខ្លួនឯងឬក៏យកលក្ខណៈជាវប្បធម៌ខ្លួនឯងមកគូសលក្ខណៈតុក្កតាលេងសើចអញ្ចឹងអ្នកខ្លះក៏គេធ្លាប់រិះគន់ខ្ញុំដែរអញ្ចឹងខ្ញុំគ្រាន់តែចង់ប្រាប់គាត់ថាគំនូរគឺវាមានច្រើនប្រភេទច្រើនសណ្ឋានជានិច្ចកាលគំនូររបស់គាត់តែងទទួលបានការសរសើរពីសំណាក់អ្នកប្រើប្រាស់បណ្ដាញសង្គម Facebookហើយពេលខ្លះទៀតគាត់ក៏អាចរកបានថវិកាខ្លះតាមរយៈការលក់គំនូររបស់គាត់ប៉ុន្តែនៅពីក្រោយសមិទ្ធផលទាំងនេះគឺជាការរារាំងពីសំណាក់ក្រុមគ្រួសារនិងអ្នកនៅជុំវិញខ្លួនរបស់គាត់ការថ្នាក់ទី9ហ្នឹងគឺខ្ញុំត្រូវព្យាយាមរៀនប្រឡងឡើងថ្នាក់ហើយខ្ញុំក៏អត់មានពេលច្រើនសម្រាប់គំនូរដែរអញ្ចឹងវាធ្វើឲ្យខ្ញុំផ្អាកគូសមករយៈគ្រាន់ថានៅពេលខ្លះគំនូរវាមិនថាយើងនឹកឃើញហើយយើងអត់បានគូសវាអារម្មណ៍ថាយើងស្ដាយអញ្ចឹងទៅខ្ញុំក៏ដូចថាខ្ញុំទាញកណ្ដាស់ឬក៏ទាញសភើយកមកគូសអញ្ចឹងថាពេលខ្លះក៏ត្រូវមាត់ប៉ាអញ្ចឹងការបាក់ទឹកចិត្តនឹងវាជំរុញឲ្យខ្ញុំព្យាយាមរៀនសិននៅពេលដែលខ្ញុំប្រឡងជាប់ថ្នាក់ទី9ខ្ញុំឡើងទី10ខ្ញុំមានពេលខ្ញុំគូសទៀតចំពោះអ្នកដែរគាត់ធ្លាប់ថាដូចជាប៉ាម៉ាក់អ្នកផ្ទះអីហ្នឹងឥឡូវក៏គាត់ឈប់មកដែរគាត់ក៏គ្រប់គ្រងច្រើនគេថាជួយជំរុញយើងថែមទៀតគាត់ថាអ្វីដែលយើងស្រឡាញ់គឺព្យាយាមតទៅគង់ថ្ងៃណាមួយយើងទទួលបានជោគជ័យឯងបំណងអនាគតរបស់ខ្ញុំគឺខ្ញុំចង់និពន្ធជារឿងសរសេរពីប្រវត្តិសាស្ត្ររបស់ខ្មែរយើងប៉ុន្តែលក្ខណៈចេញជាមែនហ្គាលក្ខណៈចេញជារឿងសាច់រឿងដែលមានគំនូរជីវចលបន្ថែមក្នុងនឹងហើយមួយទៀតខ្ញុំបំណងនិយាយទៅវាអាចនឹងថាយូរប៉ុន្តែវានៅតែជាបំណងអនាគតរបស់ខ្ញុំគឺខ្ញុំចង់បើកហាងគំនូរមួយហ្នឹងហើយគឺខ្ញុំចង់ប្រៀនឲ្យកូនខ្មែរគាត់ចេះច្រើនគាត់ចេះលក្ខណៈពីការគូររូបតុក្កតាឲ្យទទួលស្គាល់ថាគំនូរតុក្កតាក៏វាមានតម្លៃមិនចាញ់នឹងគំនូរ 3D ឬក៏គំនូរលក្ខណៈចេញជាមនុស្សដែរ